អគ្គនាយកក្រុមហ៊ុនកៅអ៊ីយិនសិនយ៉ាធានិងតារាតារាជាច្រើនដួងចូលរួមចែកកៅអ៊ីយិនសិនយ៉ាធាជូនប្រជាពលរដ្ឋក្នុងសកម្មភាពមនុស្សធម៌ព្រឹកថ្ងៃបិណ្ឌមួយចំថ្ងៃទី18ខែកញ្ញាឆ្នាំ2024ដែលស្ថិតនៅវត្តព្រៃភ្នៅមានសកម្មភាពមនុស្សធម៌ដែលតែងតែចុះផ្ទាល់ជាមួយលោកអគ្គនាយកក្រុមហ៊ុននិងតារាតារាជាច្រើនដួងចូលរួមចែកកៅអ៊ីយិនសិនយ៉ាធាជូនប្រជាពលរដ្ឋលោកតាលោកយាយតាមតម្រូវការក្នុងសកម្មភាពមនុស្សធម៌ដែលក្រុមហ៊ុនមានគម្រោងជានិច្ចរាល់ដំណើរការបើយោងតាមលោកឆៃសុកឈុនប្រធានផ្នែកទីផ្សារក្រុមហ៊ុនកៅអ៊ីយិនសិនយ៉ាធាបានប្រាប់ធីនអឹមឲ្យដឹងថាជានិច្ចកាលមហាជនជាច្រើនដែលធ្លាប់បានឃើញនៅសកម្មភាពផ្សេងៗដូចជាតារាអ៊ីណូតែងខ្លួនគួរឲ្យចាប់អារម្មណ៍ដែលចែកកៅអ៊ីយិនសិនយ៉ាធានិងកន្លែងផ្សេងៗទៀតក្រោមការដឹកនាំនិងចង្អុលបង្ហាញរបស់លោកអគ្គនាយកក្រុមហ៊ុនដែលតែងតែគិតគូរកិច្ចការសង្គមសប្បុរសធម៌ទង្វើខាងលើនេះជាក់ស្ដែងនេះមានជាច្រើនលើកច្រើនសារដែរហើយក្រុមហ៊ុននឹងមានគម្រោងធ្វើជាបន្តបន្ទាប់តាមកាលកំណត់សកម្មភាពទាំងនេះអាចបញ្ជាក់ឃើញថាពិតជាសកម្មភាពមួយដែលប្រជាពលរដ្ឋសាទរនិងមានការគាំទ្រពេញទំហឹងពីសំណាក់ព្រះចារតិកាវត្តព្រៃភ្នៅនិងគណៈកម្មាធិការចំណុះជើងវត្តដែលតែងតែចុះជួយចែកនៅកៅអ៊ីយិនសិនយ៉ាធានឹងធ្វើសកម្មភាពតលជាងនេះទៅទៀតក្នុងសកម្មភាពនេះដែរក៏បានឃើញនៅវត្តមានតារារ៉ាជាច្រើនអ្នកដូចជាសុកលីនអ៊ីណូកើកើរតនាយ៉ាណូជំនាញផ្ទះនិងតារាជាច្រើនដួងទៀតផងសូមស្ដាប់បទសម្ភាសជាមួយតារាហើយប្រសាអារម្មណ៍ខ្ញុំគឺសប្បាយរីករាយខ្លាំងមែនទេដោយសារតែមានបងប្អូនយើងថាពុតបរិស័ទចំណុះជើងវត្តបានមកធ្វើបុណ្យជាច្រើនហើយបូករួមទាំងយើងមកជាមួយនឹងក្រុមការងារកាអ៊ីយ៉ាងធាទាំងអស់គ្នាបានមកចូលរួមយកចង្ហាន់មកប្រគេនព្រះសង្ឃដូចជាស្លាដាក់ហើយនឹងបានបិទកាអ៊ីជូនចាស់ទៀតបើសម្រាប់អារម្មណ៍ខ្ញុំគឺសប្បាយរីករាយខ្លាំងមែនទែនបាទបានធ្វើបុណ្យទាំងប្រសង់បានធ្វើបុណ្យទាំងជូនអ៊ំអ៊ំហើយនឹងយាយផងដែរអញ្ចឹងណាបងនិយាយទៅកាអ៊ីយ៉ាងធាយើងគឺមានគុណភាពដូចយើងមានបញ្ហាស្លាក់ដៃស្លាក់ជើងបាទឈឺឆ្អឹងឈឺឆ្អែងចុកដៃចុកជើងចុករោនិយាយទៅយើងឈឺតណាយើងបាត់តណឹងគឺប្រកែស័ក្តិសិទ្ធហ្មងបានជាលើកទី2ហើយជាកាលាខែមុនខ្ញុំទៅខាងប្រសិទ្ធដូចជាកក់សក់ហើយនឹងបិទកាអ៊ីជូនចាស់ដូចនៅកម្មវិធីដែរនៅវត្តនៅក្នុងនិយាយនេះផ្ទាល់ដែរអញ្ចឹងណាបងនឹងហើយបញ្ហាចុកដៃចុកជើងស្លាក់ដៃស្លាក់ជើងហើយបើសិនជាបងប្អូនមានបញ្ហាបែបហ្នឹងគឺយើងអាចជួយជាមួយកាអ៊ីយ៉ាងធាយកទៅប្រណាបានឈឺតណាបាត់តណឹងសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅទីចិត្តជីឆ្ងាយឬក៏ទៅកាន់បិណ្ឌជូនពរឲ្យសុខសบายគ្រប់ពេលវេលាគ្រប់ទីកន្លែងអញ្ចឹងណាបាទក្នុងសកម្មភាពនេះដែរបន្ទាប់ពីបានជូនកៅអ៊ីយិនសិនយ៉ាធាដល់ប្រជាពលរដ្ឋច្រើនអ្នករួចហើយក្រុមហ៊ុនក៏បានផ្ដល់នៅកៅអ៊ីយិនសិនយ៉ាធាដល់ពួកគាត់បានរៀងៗខ្លួនដោយទុកនៅស្នាមញញឹមដោយពាក្យចាស់តែងនិយាយតៗគ្នាថាខ្មែរជួយខ្មែរខ្មែរធ្វើបានខ្មែរស្រឡាញ់ខ្មែរសកម្មភាពជាទូទៅមានតំណាងប្រជាពលរដ្ឋក៏ដូចជាអញ្ញាធមូលដ្ឋានសូមថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទង្វើមនុស្សធម៌បែបនេះសូមជូនពរទៅដល់លោកអគ្គនាយកក្រុមហ៊ុនកៅអ៊ីយិនសិនយ៉ាធាទទួលបាននៅការគាំទ្រពីអតិថិជននិងទទួលបានជោគជ័យរៀងរហូតធានាទូលទោះអនឡាញដំបូងគេនៅកម្ពុជា